ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតលោកនេះខាងកិច្ចការច្បាប់ផ្ញើមកប្រាប់ថាពួកយើងមានផលតាមគ្រប់គ្រាន់ចោតប្រកាន់មកជួយឈៀងជួយដោតឆ្នាំយិនហើយនឹងលៀងលុយខ្មៅហើយលោកនេះទីបំផុតអាចកំចាត់ខ្លាធំមួយនេះបានហើយខ្ញុំខ្លាចកំចាត់ខ្លាធំមួយក្បាលហើយហើយមានខ្លាធំមួយទៀតរត់ចេញមកឯនិយាយពីថបូតាមីនេះបើគេនៅបកសហព័ន្ធតាមសមត្ថភាពនឹងការស្ដាប់ច្បាស់ពីខាងប៉ូលីសរបស់គេខ្ញុំជឿថាគេកាន់តែពិបាកទប់ទល់មិនអាចលើកលែងធ្វើប៉ូលីសជួចានេះទៅហើយគឺច្បាស់ណាស់មនុស្សអាក្រក់គឺចាប់មិនអស់ភ្លើងឆេះព្រៃគឺមិនឈប់បាត់ចំនួនឆ្នាំញៀនម្នាក់គឺអាចនឹងមានឈ្មោះឆ្នាំញៀនម្នាក់ទៀតពេលនេះគ្រាន់តែសង្ឃឹមថាគេមិនមែនប្រែទៅជាអាក្រក់ដូចពួកគេនោះទេខ្ញុំក៏សង្ឃឹមចឹងដែរខ្ញុំមិនចង់ឲ្យវូជាសៀនខ្លាចជាមកជាជាងទី2ទេពួកយើងធ្វើជាប៉ូលីសគ្រាន់តែអាចខំប្រឹងធ្វើដោយមិនរីអេជិតនេះខ្ញុំចង់ជំរុញឯងឲ្យទៅប្រឡងឡើងឋានៈលើក្រោយអរគុណលោកខ្ញុំមើលព័ត៌មានហើយខ្ញុំបានឃើញពួកឯងគឺចាប់មកប្រុសខ្ញុំឬខ្ញុំគឺបានមកផុតបានកាត់ឡើងអាធានខ្ញុំដឹងថាពេលនេះគឺនិយាយអ្វីក៏គ្មានប្រចាំហុចប៉ុន្តែអាចនៅពេលដែលពួកឯងចោតប្រដឹងគាត់គឺត្រូវតែស៊ើបឲ្យច្បាស់រឿងលៀងលួយខ្មៃគាត់ប្រហែលជាអាចនឹងចូលរួមប៉ុន្តែតើតើរឿងឆ្នាំយានគឺខ្ញុំហ៊ានប្រកាសថាប្រកាសជាមិនដឹងខ្ញុំបានជាប់នៅទីនេះហើយបងប្រុសខ្ញុំមិនអាចមានរឿងទីពំនោះទេប៉ះម៉ាក់ខ្ញុំគិតចាំហិចសិភិចទុចិត្តចុះខ្ញុំប្រកាសចាអាចមើលថែបងប្រុសរបស់ឯងខ្ញុំធ្លាប់គិតឲ្យបងប្រុសឯងប្រូតទៅធ្វើសាក់សៃចោតប្រកាសមកជាជាងដល់ពេលនោះគឺអាចបង្កតុលាការបាននោះគឺល្អហើយផតាំងពេលនេះគឺមិនល្អចំពោះគាត់ណាស់ទេសិភិញពួកយើងមិនអាចនិយាយរឿងអន្តរជាតិពុំនោះទេប៉ះពាល់ដល់យុតិធម៌តុលាការណាអាធានមើលលើឋានៈពួកយើងគឺជាបងប្អូនច្រើនឆ្នាំចឹងនេះឯងត្រូវតែជួយខ្ញុំមកជាជាងពួកឯងគឺចាប់បានហើយការប៉ុននោះគឺមិនប្រើបងប្រុសខ្ញុំពួកឯងពេលនេះគឺមានផតាំងគ្រប់គ្រាន់ប្រដឹងគេទេឆ្នាំយានទាំងអស់ថ្ងៃនោះគឺទំនិញដែលប្រើឈ្មោះរបស់ក្រុមហ៊ុនពួកឯងមកធ្វើការបិទបាំងម្យ៉ាងវិញទៀតលួចដឹងពីកន្លែងឆ្លងកាត់របស់ក្រុមហ៊ុនឯងដូច្នេះគេមិនផុតទេទោះជាយើងមិនចាប់បងប្រុសរបស់ឯងក្រុមស៊ើបអង្កេតទ្រព្យសម្បត្តិក៏អាចចាប់គេសៀវភីងឯងទុកចិត្តចុះពួកយើងត្រូវជឿជាក់ទៅលើច្បាប់ណាខ្ញុំគឺជឿជាក់ច្បាប់ដូច្នេះខ្ញុំពេលនេះអង្គុយនេះទីនេះឲ្យខ្ញុំជឿជាក់ឯងយ៉ាងម៉េចមិនច្រានយ៉ាងនេះឃើញអញទិញខ្ញុំក៏ចង់ទិញកំណត់ខ្ញុំដាប់សារខ្ញុំក៏ចង់ទិញក៏អញទៅម្នាក់អញទៅខ្ញុំធុញថប់ណាស់អញចង់ធ្វើអីអញតំណេយ៉ាងនេះនៅក្នុងផ្ទះរាល់ថ្ងៃកុំរវល់ជាមួយខ្ញុំអីស្រីសំអុយអញនេះធ្វើអត់កំបាំងមានស្នេហាហើយមែនទេតាននិយាយបែបណាទេខ្ញុំក៏មិនដឹងថាពួកយើងពេលនេះជាតំណាក់ក្នុងអីដែរថ្ងៃនោះខ្ញុំសារភាពនឹងគេហើយប៉ុន្តែគេក៏មិនទទួលស្គាល់តែម្ដងទេដូច្នេះខ្ញុំក៏ទៅផ្ទះរងចាំគេតាក់ទងមកខ្ញុំរហូតគេម្នាក់ណាអធិការឆិននេះសម្ដីអត់បានការក្រៅពីគេនៅមានអ្នកណាទៀតតើចុះពួកឯងតាមគ្នាហើយណាហើយម្យ៉ាងទៀតនោះខ្ញុំជាមនុស្សប្តីប្រដាស់បែបហ្នឹងទេរឿងមនុស្សប្រុសពិបាកនិយាយណា
យើងពីរអ្នកសំបីតដៃក៏មិនធ្លាប់កាន់ដៃហាដៃក៏មិនធ្លាប់កាន់គេមានសភាពបរិយ៉ាងនេះទេខ្ញុំក៏យល់ដូចគ្នាអញថាខ្ញុំមិនស្អាតទេឬមួយក៏មើលមិនមែនប្រភេទមនុស្សដូចគេជលចិត្តមិនអាចគឺគេមានបញ្ហាទេមិនអាចទេមនុស្សប្រុសសុទ្ធតែដូចគ្នាប្រកបជាឯងពេលធម្មតារសាខ្លួនពេកគេមើលមិនឃើញមុខរសជាតិមនុស្សស្រីឯងមួយនោះគេជាប្រភេទធ្វើការឯងក៏យកខ្សែការងារឲ្យគេមើលធានាថាគេមើលរួចហើយប្រកបជាមានព្រឹត្តិកម្មមនុស្សប្រុសគឺបែបនេះខ្ញុំគ្មានខ្សែការងារទេដូច្នេះខ្ញុំចង់បដូររូបរាងថ្មីមួយអាឯងមើលថ្ងៃនោះខ្ញុំទិញរបស់ល្អច្រើនណាស់ខ្ញុំចង់ឲ្យគាត់ទទួលអារម្មណ៍ជាមនុស្សស្រីរបស់ខ្ញុំណាស់អីមែនទេបែបនេះគឺល្អប៉ុណ្ណាទេធានាថាគ្មានមនុស្សប្រុសអាចមានរំភើបចិត្តហើយប៉ុន្តែពេលនេះគឺគ្មានឱកាសទេគាត់ក៏មិនមករកខ្ញុំដែរគឺការងារគេរវល់ពេកតែដឹងខ្ញុំមើលព័ត៌មានថាគេទៅចាប់ឈ្មោះឆ្នាំញៀនធម្មនៈប្រហែលជាកំពុងរវល់ហើយខ្ញុំក៏យល់ដូចគ្នាខ្ញុំខ្លាចគាត់រវល់ដូច្នេះក៏មិនមករកគាត់ណាតែខ្ញុំមិនយល់ទេហេតុអីឯងសារភាពនឹងគេហើយឯងក៏អាចក៏រកគេមុនខ្ញុំអត់ទេរលកគឺសត្វតែខ្ញុំចាប់ផ្ដើមមុនសារភាពក៏ខ្ញុំចាប់ផ្ដើមមុនដែរគេត្រូវតែមានការបង្ហាញតិចខ្ញុំជាមនុស្សស្រីណាអញ្ចឹងអញធ្វើជាឆ្លាស់ចាំប្តីរបស់អញតាមស្រួលទៅខ្ញុំទៅដាក់ផ្សារឲ្យអូអូហេកំលោឡៃខ្ញុំទៅឲ្យកំលោឡៃអាឡូអាឡូជីវិនណៃណាខ្ញុំនៅផ្ទះនៅផ្ទះធ្វើអីអត់ទេថ្ងៃនេះមិនសូវស្រួលខ្លួនមិនស្រួលខ្លួនណាមានរកគ្រូពេទ្យទេណាមិនអីទេអូខេជីវិននាងចង់សម្រេចបំណងប្រាថ្នាទី2ទេប៉ាត់មែនទេលោកយល់ព្រមឲ្យត្រូវតំណខ្ញុំទៅមើលថ្ងៃលិចណាខ្ញុំរកឃើញកន្លែងដែលនាងនិយាយឲ្យថ្មីថ្មីនេះខ្ញុំមានពេលអាចទៅជាមួយនាងបានបើអញ្ចឹងខ្លាចគ្មានពេលវេលាអញ្ចឹងលោកពេលនេះនៅអណាតេនៅក្បែរផ្ទះនាងអើភ្លាមភ្លាមយ៉ាងនេះអញ្ចឹងលោកចាំខ្ញុំបន្តិចខ្ញុំរៀបចំខ្លួនសិនណាងាប់ចន្តិចទៅខ្ញុំចាំនាងអូខេអូខេនាងអូនាងទៅមើលថ្ងៃលិចឬមួយក៏ទៅផឹកស្រាមង្គលអញ្ចឹងតែយ៉ាងម៉េចតែសម្លៀកបំពាក់ប្រហែលថ្ងៃមុនគ្មានឱកាសពាក់ថ្ងៃនេះបានពាក់ហើយយ៉ាងម៉េចមិនស្អាតទេស្អាតគឺមិនទម្លាប់បន្តិចដោយមនុស្សស្រីម្នាក់ច្រើនជាងខ្សែក៏បានសុខភាពដៅយានេះអញ្ជើញនឹងញ៉ាំការ៉េមអើល្អចឹងនេះលោកមិនក៏ដឹងថាខ្ញុំចូលចិត្តការ៉េមខ្ញុំនឹងចាំបាន
ែលខ្ញុំនឹកក្មេងប៉ារបស់ខ្ញុំតាំងតំណខ្ញុំមកមើលថ្ងៃលិចមករាល់លើកគឺទិញក្រែមឲ្យខ្ញុំដែលខ្ញុំចូលចិត្តបំផុតឲ្យខ្ញុំហាញពួកយើងគឺមើលថ្ងៃលិចបណ្ដាញ៉ាំក្រែមបណ្ដាទឹកព្រួយបន្តិចក៏គ្មានដែរមិនដូចជាពេលនេះទេមនុស្សអាចធំឡើងទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតมันអាចនៅជាកូនក្មេងទៀតទេដូច្នេះយល់ថាការចង់ចាំការពីក្មេងមានតម្លៃបំផុតតើលោករកកន្លែងនេះឃើញបានយ៉ាងម៉េចទៅរកក្នុងអ៊ីនធឺណិតក្នុងអ៊ីនធឺណិតថាមើលថ្ងៃលិចនៅទីនេះគឺស្រស់ស្អាតនិងស័ក្តិសមបំផុតអរគុណលោកហើយដែលបាននាំខ្ញុំមកទីនេះយល់ព្រមនឹងនាងហើយត្រូវតែធ្វើឲ្យបានពុំនោះនាងនិយាយដល់ក្រុមក្តីថ្នាំញៀនទាំងមូលសិតតែដឹងនោះនាងនៅបានទេលោកអ្នកឃើញហើយអីលោកមានចេតនាចាំបានច្បាស់ណាស់ថ្ងៃនោះនៅពុតធ្វើជាផ្លិចទៀតនាងធ្វើចូលខ្សាច់ហើយឬមួយថ្ងៃក្តៅពេកខ្សាច់ចូលផ្នែកហើយឈឺខ្លាំងណាស់លោកមជ្ឈិរកជំខែរឿងរបស់ដុកទ័រអាយមើលបែបណាហើយចាំមិញរមីទ្វីម្នាក់គាត់ប៉ុន្តែបាននិយាយជាមួយមេទ្វីហើយចាប់បានទៅចាំកន្លែងពិបាកអាយចង់ធ្វើយ៉ាងម៉េចចំនួនក្រុមហ៊ុនគឺអាចនឹងជាអធិពលប៉ុន្តែខ្ញុំកំពុងតែរំជួបបាយដើម្បីកាត់បន្ថយការខូចខាតរបស់ក្រុមហ៊ុនខ្ញុំធ្លាប់និយាយហើយថាការធំប្រមាណនេះអាចនឹងត្រឡប់ដូចធំដើមវិញខ្ញុំមិនមែននិយាយពីមុខចំនួនទេខ្ញុំគឺនិយាយពីរឿងរបស់ដុកទ័រមានន័យថាម៉េចទេដុកទ័របញ្ចេញដំណឹងមកថាគេចង់ចេញមកប្លន់គុកមែនដែរទេខ្សែភាពយន្តហូលីវូដអាចធ្វើបានតែបើពួកជើងហ៊ានកម្រើកពួកគេនឹងកំទេចបាក់ពួកជើងភ្លាមខ្ញុំក៏ដឹងដែរតែខ្ញុំគ្រាន់តែនាំពាក្យគាត់នឹងថាចេញមកហើយមានរបស់សងឲ្យឯងទៀតឯងចាំទទួលយកទៅទីបំផុតព្រមផ្ដាល់កិត្តិយសមកហើយសុំទោសថ្មីថ្មីនេះចោររបលត្រូវហើយគ្មានខ្ញុំហើយឯងគួយតំណែងខ្ញុំធ្វើជាអ្នកគ្រប់គ្រងបាក់ដោយសមហេតុផលគឺរវល់ណាស់និយាយតាមត្រង់ឯងស្មោះត្រង់ចំពោះខ្ញុំប៉ុណ្ណាក្នុងចិត្តនិយាយតាមត្រង់ការដោះដូរលើកមុនគឺឯងប្រាប់ប៉លីសតើមែនទេប្រកាសជាមិនមែនឆ្លៅលឿនយ៉ាងនេះគិតក៏មិនគិតផងលោកទៅល្អជាមួយខ្ញុំយ៉ាងនេះខ្ញុំមិននឹងអាយអឺអញ្ចឹងខ្ញុំសួរឯងហេតុអីពេលនោះឯងស្រែកហៅខ្ញុំបើឯងមិនធ្វើដូច្នេះទេពួកប៉ូលីសមិនចេញអាចឃើញខ្ញុំទេពេលនេះខ្ញុំប្រតិះឃើញមានការតាមដានរបស់ក្រុមប៉ូលីសខ្ញុំគឺចេះស្រែកលោករត់មុនបើចេះគិតដូច្នេះមែនប្រកាសឯងខ្ញុំចង់ដឹងហេតុអីការដោះដូរលើកនេះអាចមានរឿង
ការដោះដូរលោកនេះលោកដុកទ័រលោករៀបចំដោយផ្ទាល់ខ្ញុំអ្វីក៏មិនបានដឹងព្រោះលោកបានប្រាប់ខ្ញុំទេនៃរបាយគឺថាបញ្ហាកើតនៅលើខ្លួនខ្ញុំវិញប្រហែលជាពួកគេត្រូវក្រុមបង្ក្រាបថ្នាំញៀនតាមតន់ទីដឹងលោករឿងនេះគឺខ្ញុំមិននិយាយសិនខ្ញុំគិតថាលោកម្ចាស់ជីប្រាប់ឯងហើយខ្ញុំចង់ចេញក្រៅគឺប្រាំប៉ុន្តែគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំមិនខ្វល់តែឯងប្រាំមជ្ឈបាយអ្វីទេឆាប់ជួយខ្ញុំចេញទៅដុកទ័រលោកពេលនេះគឺប្លន់គុកឯងធ្ងន់ធ្ងរខ្លាំងណាស់នោះពួកជើងបានជោគជ័យហើយក៏ត្រូវក្រុមប៉ូលីសតាមបញ្ចប់ក្រុមបាក់ទាំងមូលទៀតកុំប្រាប់បាក់មុំភ័យខ្ញុំអសន្នយីតិចតិចមួយគ្មានខ្ញុំបាក់មួយនេះគ្រាន់តែជាសម្បកទៅទីឯងកុំពិតជាទុកខ្លួនឯងគឺជាអ្នកគ្រប់គ្រងបាក់អសោះឯងមានគឺសុទ្ធតែខ្ញុំឲ្យឯងទីទោះបីជាឯងបាននៅក្នុងបាក់ក៏ដោយគ្រាន់តែជាសម្បកបាក់ទៅទីឬមួយនេះមិនមែនជាជម្រើសមួយទេខ្ញុំជួយរកមេធាវីបន្ថែមឲ្យលោកខ្ញុំមិនចង់ស្ដាប់ឯងនិយាយសម្ដីឲ្យបានការទៀតទេឬស្ថិតនៅលើមនុស្សធ្វើគឺមើលលើឯងព្រមជួយខ្ញុំឬក៏អត់ជួយខ្ញុំប្រកាសជាជួយតើខ្ញុំគួររំជួយបាយបានមកទេអញ្ចឹងមានតែប្រជុំបាក់សម្ព័ន្ធប៉ុណ្ណោះខ្ញុំនិយាយម្ដងចុងក្រោយឯងធ្វើតាមវិជ្ជាខ្ញុំបើមិនចឹងនោះទេចាំមើលចុះឯងមើលលទ្ធផលចុងក្រោយបានខ្ញុំនឹងជួយលោកលោកលីខ្ញុំចង់ស្នើសុំជួបមនុស្សម្នាក់អូខេគ្មានបញ្ហាអាយបន្តទៀតចុះបាទលោកអាឡូត្រូវអូខេខ្ញុំទៅពេលនេះជាហាងទៅមណ្ឌលកែប្រែជាមួយខ្ញុំខ្សែរយៈមានអ្វីមិនទេម៉ាក់ជីជាងគឺស្នើសុំជួបខ្ញុំទៅយើអតិកាជិនពិតជាមានប្រសិទ្ធភាពមែនលឿនចានេះក៏បានជួបលោកដែររកជំនួយកាយមានខ្សែរយៈសំខាន់ចង់ផ្ដល់ឲ្យលោកខ្សែរយៈអ្វីទៅគឺមានតកតននៃការស្លាប់របស់រិទ្ធិជាតិបានតកតននៅរឿងក្តីឃាតកម្មលោកគាត់ទៅខាងព្រំបន្ទាត់ទៅមិនគួរណាមរកពួកយើងទេពីមុនក្តីថ្នាំញៀននេះគឺក្រុមមកក្រាបថ្នាំញៀនពួកលោកគឺជាអ្នកតាមឃាតករជាណាលោកក៏ចង់ដឹងដែររឿងមួយក៏លោកចង់ប្រើប្រាស់ពួកយើងសម្រាប់គោលបំណងរបស់លោកនោះអញ្ចឹងហើយចុះអតិការឆិនគឺមិនចង់ដឹងខ្ញុំរត់នៅផ្សេងចុះចាំនិយាយមកចុះខ្ញុំគិតថាលោកគឺស្មានដឹងខ្ញុំនិយាយនោះថាជាណាប៉ុន្តែច្បាប់ត្រូវរកពីផោតាំងខ្ញុំផ្ដាល់លើការបង្ហាញខ្លាចដល់លោកលោកសើបខ្លួនឯងទេការបង្ហាញអ្វីទៅជឿជាក់ថាលោកនៅចាំបានរិទ្ធិជាតិស្លាប់ក៏ព្រោះតែរបួសកំភ្លើងខ្ញុំនៅថាកំភ្លើងនៅទីណាអតិការជនបើតមកជឿជាងគឺមិនបានបញ្ជាក់តែខ្ញុំយល់ថាគេនិយាយនោះគឺជាទូបោសម្ដែងមកជឿជាងនិយាយមិនអាចជឿទាំងស្រុងទេមកជឿជាងប្រាប់ខ្សែរយៈដល់ពួកយើងគេដឹងថាទូបោធ្វើខ្សែរយៈយើងទៅដឹងអាចណាសរុបមកគេពេលនេះគឺឆ្កែខំឆ្កែឲ្យខាងពលីរបស់ពួកយើងធ្វើការលោកជនរឿងនេះពួកយើងតាមបន្តឬក៏ប្រកលឲ្យខាងកម្រិតធ្ងន់ទៅបំណងរបស់មកជាជាងគួរឲ្យសង្ស័យណា
បើគ្មានផតតាំងពិតប្រកបមិនអាចជឿសម្ដីរបស់គេបានទេអាចបំបីដានពួកយើងឲ្យច្រឡំទើបដើរស៊ើបអង្កេតក៏អាចចង់ប្រើប្រាស់ពួកយើងកំចាត់ធូបោខ្ញុំនិយាយត្រូវទេអញ្ចឹងពួកយើងពេលនេះទៅកន្លែងគេនិយាយមើលតើមានដំណឹងទេឡើងឡានជាហើយហើយទៅខាងនោះទៅខ្ញុំទៅខាងនេះអូជាសឿនដល់ឡើយគឺពុតជាឯងមកជឿសឿនគេប្រាប់ខ្ញុំក៏មិនជឿដល់ឡើយគឺពុតជាឯងសម្លាប់រីតិយិតរឿងរ៉ាវមិនមែនបែបនេះទេបើរីតិយិតមិនមែនឯងសម្លាប់ទេហេតុអីឯងមកដណ្ដើមកំភ្លើងនេះជាអន្តរមកជាឈិនគេទម្លាក់កំហុសខ្ញុំទម្លាក់កំហុសក៏ដោយស្អាតស្អំក៏ដោយឯងទៅពុះពលីទៅតើពោះពលីតាយ៉ាងម៉េចនៅទីលាការនិយាយពីផតាំងនៅទីនេះសៀវភីអត់មានកំហុសក៏ត្រូវចប់គុកអញ្ចឹងថៃក្រៅអាគិតយ៉ាងម៉េចគិតមួយជីវិតហើយមិនខ្វល់ចាណាពេលនេះឯងឲ្យកំភ្លើងមកខ្ញុំអនុទីទុកថាខ្ញុំជាពាក្យឯងកាយក្រៅនៅផ្ដល់ការបោះស្រាយមួយលើស្គៀមដាក់កំភ្លើងចុះដាក់ចុះទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត